ើប្រាស់ min max close icon min max close icon គឺសម្រាប់ចុចបញ្ជាទម្លាក់ផ្ទាំងការងារឲ្យតូចពង្រីកផ្ទាំងការងារឲ្យធំនិងបិទផ្ទាំងកម្មវិធីបាទអញ្ចឹងយើងមើលការប្រើប្រាស់នេះគឺមានសញ្ញាលេខដកហើយនិងសញ្ញា4ជ្រុងនេះហើយនិងសញ្ញាខ្វែងបាទអញ្ចឹងសញ្ញាដកនេះតំណាងឲ្យ minimize បាទសញ្ញា4ជ្រុងនេះគឺតំណាងឲ្យ maximize ហើយនិងសញ្ញាខ្វែងនេះគឺតំណាងឲ្យ close បាទអញ្ចឹងយើងមើលក្នុង Microsoft Word យើងនេះខាងលើនេះអញ្ចឹងបងខ្ញុំចុចសញ្ញាលេខដកហ្នឹងពឹបវាទៀមខាងក្រោមនេះបាទខ្ញុំឃើញខាងក្រោមហ្នឹងឯងចុចលើផ្ទាំងហ្នឹងវិញវាបរិយឲ្យវិញបើខ្ញុំចុចលើនេះសញ្ញា4ជ្រុងនេះចឹងឃ្លិចទៅវាបរិយពេញមកអេក្រង់តែម្ដងអញ្ចឹងបើខ្ញុំចុចសញ្ញា4ជ្រុងហ្នឹងវិញចឹងវាបរួយមកប៉ុណ្្នឹងហើយអញ្ចឹងបើយើងត្រូវការទំហំប៉ុណ្ណាតាមយើងចង់បាននេះយើងចុចខាងក្រោមនេះសញ្ញានេះមិនពីព្រួយឡើងបិឆិតទៅខាងលើបិឆិតទៅខាងក្រោមហើយទាញវាចុចអស់មកប៉ុណ្្នេះមកទាញវាមកវិញប៉ុណ្្នេះទៅឬក៏ចង់បានប៉ុណ្ណាអាស្រ័យទៅលើបាទតាមតម្រូវការដែលយើងប្រាថ្នាចឹងចង់ក្រោយគេសញ្ញាខ្វែង close បាទគឺយើងចុចសញ្ញាខ្វែងនេះតែម្ដងបន្តទៅទៀតយើងមើលមេរៀនមួយទៀតតាក់ទងនឹង zoom slicer គឺជាផ្ទាំងសម្រាប់បញ្ជានៃកំហើញធំឬតូចបាទអញ្ចឹងយើងមើលក្នុងនេះគឺយើងមើលក្រដាស់យើងឃើញធំហ៎អញ្ចឹងការបង្ហាញកំហើញហ្នឹងគឺ 95% អញ្ចឹងការប្រើប្រាស់វាគឺយើងចុចសញ្ញាលេខដកនេះរួមទូចទៅហ៎ទូចតែទៅពេលយើងចុចសញ្ញាលេខបូកវិញវាប្រែហាញធំទៅធំទៅតែម្ដងជាងបរិហារហូតដល់ប្រហែល 180% ណាឬក៏យើងចង់បានលេខប្រមាណឲ្យច្បាស់មកយើងคลิกលើបាទលេខនឹងតែម្ដងវាចេញផ្ទាំងនេះមកមួយអញ្ចឹងយើងคลิกកន្លែងនេះមកយកពាក 200% អញ្ចឹងធំដល់ 200% អញ្ចឹងយើងคลิกលើ zoom នឹងវិញយក75វិញអូខេមកអញ្ចឹងវាទូចេះវិញ